ៀតហើយកងរហោឯកឧត្តម22ឆ្នាំកពុរកាយ63ក្នុង63លោកណាមានសុខអាកពុរតអូក្រោគុំកងពេកកងើសុខជូនរីអេសកពុរឆ្នាំអតិសតនេះសុខរីតកងឆ្លងកាត់84ដងអក្សរកពុរឆ្នាំ13ចាយ2ស្មើលោកលោកឯកឧត្តមសម្បត្តិមានសុខ31ដងបាទគាត់ចាប់បានជូននិងបាយភីថៃនិងបាទគូលសម្បត្តិក្នុងទឹកទី2បាយកំពុងគ្រូពីអិន3សំដែងរិទ្ធគ្រូកំពុងលោកគុណសុភីពីគាត់អត្តពលិកសមាគមកីឡាបដាក្រសួងកាភីឡើងឡើងអត់លោកបងស្រីនេះណាសូមស្វាគមន៍លោកចាន់លោកណាណាណាជូអ្នកបដាក់ពីជីវិតបាយដែរលោកគ្រូលោកគ្រូសម្រាប់បង្ហាញដល់លោកសម្រាប់ខ្ញុំចង់ក្រាបជូន